ឬសួរទៅកាន់ប្រភេទនៅក្នុងបណ្ដាញ YouTube របស់អ្នកគ្នាត្រឡប់មកវិញយើងនៅ channel Lele Cake និយាយរៀងចំមាត់អូខេគឺយើងត្រឡប់មកវិញជាមួយនឹង game Start For បាទគឺអីយ៉ាគឺឥឡូវនេះគឺខ្ញុំបានកាភ្លើងថ្មីបាទកាភ្លើងនេះគឺបានឧបត្ថម្ភពី Pro មួយដែលមានឈ្មោះថា Ono ហ្នឹងហើយគឺគាត់បានឧបត្ថម្ភកាភ្លើងអាការមួយបាទគឺខប់មែនទែនកាភ្លើងមួយនេះបាទអញ្ចឹងតើចង់ដឹងអតិពលនៃកំភ្លើងមួយនេះខ្លាំងបបណាគឺសុំតាមដានទាំងអស់គ្នាតែម្ដងបាទមិញរៀងយប់ឥឡូវរៀងភ្លឺវិញបាទមើលសាក់ម្នាក់នេះមួយមើលអស់ម៉ានលុយបាទនេះខប់តែបាញ់នេះបលិសមកឥឡូវបាទអូខេមើលរតនាបាញ់សិនមើលអូនស្រីមែនហៅគេអូនអូខេអញ្ចឹងមកពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចចុច like វីដេអូម្នាក់មួយបាទហើយបើមិនទាន់បាន subscribe កុំភ្លេចចុច subscribe នៅក្នុង channel like x អាយ៉ាម៉ូតូមកបាទចំម៉ូតូបលិសមើលបាញ់មួយមើលឡានកម៉ោអីកម៉ោហ្នឹងអាយយមើលសុំតែម៉ូតូបលិសជីសិនបាទខ្ញុំចង់ជីម៉ូតូបាទអូខេអាយ៉ាអាយ៉ាអាយ៉ាមើលជីកិច្ចបលិសសិនចាំមើលស្មាននេះប្រហែលជាម៉ោងព្រះអាទិត្យរះបាទមិញយប់ឥឡូវថ្ងៃវិញអឺអឺអឺបោះយោដល់ជីសុបអូនអូខេកន្លែងឡានដាក់ចោលច្រើននេះលួចឡាន100អានេះមិនបលិសតាមទេតាមមើលប្រហែលជាស្នូនោះស្នូសំលេងម៉ូតូនឹងទេអញ្ចឹងប្រហែលជាអញ្ចឹងហើយតាមមើលអញ្ចឹងប្រហែលជាអញ្ចឹងហើយអាយ៉ាឈប់ឈប់ឈប់អាយ៉ាបុកឡាន100អ่ะអន់ចង់ឡោះមើលឈប់ឈប់ឈប់អញស្អីស្អាតមើលសិនឲ្យឈប់ឈប់ស្អីស្អាតតាណាស្អីស្អាតអញបើសិតាបាទបើខុសផ្លូវទៀតអូអាយ៉ាយឺតបាត់ហើយមើលអាយ៉ាអាយ៉ាមិនចេះមើលសុំមើលស្នាក់មើលកាភ្លើងមួយមើលអាយ៉ាយកាភ្លើងនេះខប់ហើយណាបាញ់សាហាវបាត់ហើយបាញ់ហើយបលិសលឿនទៀតដឹងលឿនណាពិតជាមិនធម្មតាមកបាញ់មួយស្មាបងអូនបាញ់ជាសាមើលខប់ស្លាប់នៅដល់ពេលស្លាប់ចឹងលេចឲ្យបាញ់អូខេអាកិច្ចប៊ីស្លាប់បោះយោនេះបាញ់ថែមើលវាអីចាអាអាចូលរត់ចោះរត់ឡើងសង្ស័យថាសង្ស័យថាលោលោចំមកអឺកាន់តែសុំបាញ់មនុស្សតាអត់ឲ្យបាញ់តែមកតាមអូនដល់បែណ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 ែបែបានលុយអូខេយកលុយខ្ញុំកើនតែខ្ញុំបានតែលុយឡានគេមួយហើយខ្ញុំលុយខ្ញុំកើនឥឡូវលុយកើមែនទេអ្ហាវ៉ាបាញ់មួយស្មើអូនបាញ់មួយស្មើហើយបាញ់ខ្ទេចឡានចោលហើយបោះយោមើលឡើងឡានមួយមើលបលិសអាចឲ្យជីឡានបានអត់អូខេតោះបើទៅមកដល់ខ្លាចអីនេះហេយើងកុំបើកឡានបលិសហីយើងទុកឡានបលិសវិញឈប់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 ចុះសិនយើងធ្វើ slow slow ទៅទៅកុំឲ្យបលិសកាច់ដាក់យើងពេក
មកចូលមកចូលមកបងបាញ់ឲ្យមើលតើបងនឹងអស់ចាស់ប៉ុណ្ណាហើយដែលកំភ្លើងគឺជាអស់ក្របដែរបាទចុំទៅចុះមកចាំឲ្យលោកប៉លីសខ្ញុំគាត់ថាបាញ់មនុស្សលេងសោះណាក៏មកដែរពោះចិត្តហ្មងណែណែណែលោកប៉លីសឯងនឹងស្គាល់ច្បាប់ខ្ញុំមកណែខ្ញុំប្រកែកលួចឡានណាអឺអឺបោះយកអឺអឺអឺអាបោះយកណាកប៉ះហោះមកហើយនឹងຕົកអីរួចអញ្ចឹងតោះសុំជ័យឡានប៉លីសបើកសិនណែតោះសិនណារត់គេចសិនបាទបើដូច្នោះទេគឺជីវិតគឺអស់មែនទែនតោះតោះតោះរត់លឿនតិចបោះយកពងបាញ់ស្រួលផងអាដល់កតោះតោះតោះលឿនតិចយើងលឿនតិចលឿនតិចតែបានផុតអាអាក្រហមក្រហមមើលដែលម៉ែកទៅឃើញបាទអឺឈប់ឈប់ឈប់ចុះសិនចុះអាយ៉ាទៅវិញអាបើយើងហក់ប្លោះនេះមិនអីទេក្រោយនេះគេហក់តាហក់ឆ្លក់កើតមកឡូវសាក់សិនអឺសាក់មិនកើតមកអរហើយអឺបោះយោតិចតួឲ្យឡានតោះរត់សិនមិនព្រងតាហក់អាកន្លែងម្លងផ្លូវមុខមួយទៀតបាត់ហ่าអឺតិចតិចអស់ហើយតិចតិចហើយទៅលោមមកហើយពេលនេះជាងក៏មានអីក៏មានទៅហ្មងទៅអឺគេចពីប៉លីសសិនប៉លីសនឹងវាមិនតាមពេកទេតាមពេកនៅមុខទៀតហ៎អូចេះរយឡយសង្ស័យសង្ស័យសង្ស័យតើបើផត់សិនផត់ខ្លួនសិនចិត្តផត់ចិត្តផត់ដល់កមកនេះអឺសង្ស័យចូលទឹកអាប្រងអើអឺចប់ហើយតែនេះប្រហែលជាអស់រួចជាតិនេះនេះប៉ាល់អត់អូចប់ហើយអស់ប្រហែលជាអីដែរហាមកអើយប៉លីសលីអីមកឲ្យដឹងស្ថានភាពផងខ្ញុំពងអាយ៉ាប់នេះនៅក្នុងទឹកនេះអត់មានណាជួយបានទេអញ្ចឹងខ្ញុំទាត់អាមកចាំអស់កម្លាំងមើអូតតតទៀតអត់កើតទេមើកន្លែងនេះវាមិនសុកមកនេះទៅទៀតសិនយ៉ាប់រយទៅទៀតទៀតតើឥឡូវយើងចិត្តបានឡើងលើគោកហើយបាទឡើងហើយបាទបានកំភ្លើងនៅមួយក៏អំណាចហ្មងខប់ស្រីហ្មងតើឥឡូវយើងចេញដំណើរទៅលួចឡានបាទឃើញអីលួចនឹងបាទអត់ខ្វល់សំខាន់យើងមានកំភ្លើងមួយហើយឈាមយើងក៏ចិត្តអស់ដែរចាំធ្វើមួយបានឈាមហើយជួយជួយមិញខ្ញុំជួយកន្លែងឈាមសិនអានឹងអាចទិញបានតើយើងមានតែអត់អីទិញបានតើទិញបានទិញបានអូខេតោះយើងដាក់ឈាមយើងតិចសិនអាអូមកតើអូខេឥឡូវយើងបានឈាមហើយបាទយើងបានឈាមអញ្ចឹងយើងមានន័យថាយើងអាចបន្តនៅការលេងបានយូរជាងនឹងតិចទៀតហើយដោយសារយើងបានដាក់ឈាមហើយចាំមកកន្លែងនេះអត់មានគ្រប់អីសោះហើយខំមកនេះមើលសំបាញ់ដែលលោកអត់ខ្លាចបលីសទេបលីសនឹងចិត្តនឹងក៏បានដែរឲ្យតែបានគ្រកកភ្លើងចាតានេះຕົកគ្រកកភ្លើងធ្វើកាយហ្នឹងឯតាហ្នឹងអាយសាំបលីសនឹងជួយមរាយអាមើលអាអស់ម៉ានលុយអាបាញ់ហើយហ្នឹងហ៎អស់ម៉ានលុយជួយអឺច
ចាប់ជាតិអីនោះនេះគេតោះយើងកុំខ្វល់វាចាំពេកបើយើងខ្វល់វាប្រហែលជាយើងមិនអាចឈ្នះវាបានទេអញ្ញាទុកចិត្តបានទេតោះឡើងឡានតោះអូខេតោះចាំបើកចេញសិនចង់ដាក់ទេណែណែព្រួយមួយបានសត្វពីរណាអូនប្រាប់ឲ្យហើយអត់ខ្លាចទេអូនខ្លាចទៅអីវាយថាបាញ់គាត់ថាបាញ់បាញ់ងាប់ចោលអត់មានខ្វល់ទេបាទគឺសាហាវអញ្ចឹងបាទហ្នឹងបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចចុច like វីដេអូអ្នកមួយមកដើម្បីឲ្យខ្ញុំមានការធ្វើវីដេអូនេះបន្តទៀតហើយមីស្ទិនខ្ញុំនឹងធ្វើអ្វីៗដែលថ្មីថ្មីដែលអ្វីដែលខ្ញុំមិនដែរធ្វើខ្ញុំមិនដែរដឹងនៅក្នុងហ្គេមមួយនេះគឺហ្គេមមួយនេះគឺវាអស់ចាមម្យ៉ាងដែរបាទគឺអស់ចាមមែនទែនដែលអាចយើងអាចលុចឡានបានហើយយើងអាចដែលមានលុយទៅទិញឡានផ្សេងផ្សេងទៀតអញ្ចឹងអញ្ចឹងខ្ញុំដឹងមកវាប្រើអនណូដែរបាទគាត់បានប្រាប់ខ្ញុំអញ្ចឹងខ្ញុំសូមអរគុណគាត់មែនទែនហើយហ្គេមមួយនេះក៏ញោមអត់ដែរលេងដែរខ្ញុំធ្លាប់លេងតែលេងលក្ខណៈលេងធម្មតាទេដល់ពេលតាមពិតបើយើងសិនតែយើងដឹងនៅសាច់រឿងរបស់វាគឺល្អមែនទែនសូមអូខេសូមជីឡាននេះមួយមើលខោបានអាជួបឡាននេះអូនអឹមតើអូនតើអីឡើងឡើងឡានថ្មីបាទចាំមកវាបុកតើអីអូនក៏សូមបើកឡានមួយតើអូនឯងបើកនេះស្ទើរចាំបងណាចាំបងបើកហ៎ចេះរួចអូខេរញអូនខ្លាំងណាស់បុកទាំងអាម្ចាស់ឡានទៀតខ្វល់ទេអូនអូខេអស់ចាមែនទេហើយយើងវគ្គនេះគឺយើងនឹងសាក់កាភ្លើងមកយើងហ្នឹងហើយយើងដល់សាក់គ្រប់កន្លែងបាទបាញ់គេបាញ់ឯងវិញហ្នឹងហើយបើពេញចិត្តនៅវីដេអូមួយនេះបាទដូចខ្ញុំថាកុំភ្លេចចុច like វីដេអូអ្នកមួយអឺបុកមួយបាទខប់សេរីមែនទេចុច like វីដេអូម្នាក់មួយហើយបើមិនទាន់បានចុច subscribe កុំភ្លេចចុចដល់ប៊ូតុង subscribe ផងចាំឡាននេះមិនដែរវិញជុចខ្ញុំចង់បានឡានមួយគ្រឿងហ្នឹងហើយឡានជុចឡានហ្នឹងមិនទុំហ្នឹងទៅដាក់មិញដាក់ចោលមិញខ្ញុំទៅមើលក្នុងម៉ែមិញឃើញឥឡូវយើងជីតាមខ្លួននេះវិញសិនឃើញបាត់ទៅណាបាត់ហើយបាត់ទៅណាបានណាតើបាត់ក៏បាត់ហើយកុំ for ច្រើនពេកទៅអូខេកន្លែងនេះសបូរសបូរនេះចង់ឈប់បាញ់ដល់ហើយចង់មានអារម្មណ៍ថាមានអារម្មណ៍ថាពេលដែលជីឡានគឺអត់ឲ្យបាញ់ហេតុអីតើកុំ for ទៅខ្ញុំឆ្ងល់តែនេះពាក់ឬក៏យើងអាចបានបើកអីមួយដែរពេលជីឡានគឺជីឡានមកមានឲ្យបាញ់ឲ្យអីហ្នឹងការវាក់ដែលខ្ញុំលេងមុនគឺឲ្យបាញ់ឲ្យអីអូខេអឺតែអស់បារហើយដួលក្រាំងស្ដែងទេអូខេគឺថាបើអត់មានចាញ់ពីណាទេគឺបើខប់ហ្មងខប់ស្រី100ណាមើលមើលយើងបើឲ្យលឿនមកកុំឲ្យបុកពីណាមកបានអត់ត្រូវនេះគេបត់ឈប់អត់មានឲ្យបុកពីណាបុកដល់ខតែមើលតែយើងទៅតាមផ្លូវនេះសិនហុយឡានយើងហុយបាទយើងមានជើងមួយអូខេដាក់បាត់ហើយអាវាដាក់អូតូអ្នកបុកគិតអត់មិនបុកដល់កឈប់ចុះសិនចាត់ការពួកនោះសិនណែចុះមកអូនខ្លាំងចុះមកអូន
បងមានខ្លាចទេបាទក៏ភ្លើងខ្លីទៅភ្លើងខ្លីក៏ភ្លើងថ្មីហ៎បាទគេថាបាញ់អត់មានបណៃដៃទេប៉ះឲ្យបាញ់នឹងប៉ះឲ្យនឹងតែបាត់តណបាទអូននេះអីចាអីចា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 ស្អាតស្អាតអីអីយយណែអូនអូនបងអស់ក្របឯអូនបងសុំដាក់មួយជើងវិញដូរភ្លើងវិញបាទអូខេឥឡូវចាំតិចសិនចាំក្របកភ្លើងលក់ថ្លៃដែរណាលក់ថ្លៃដែរនោះតោះឲ្យយើងយើងមិនអត់តន់តិញចាំមើលយើងលួចឡានបានច្រើនទៅចាំយើងតិញហើយណាអឺខ្ទេចអស់បារោយតោះតោះតោះមកជិបជិបមើលម៉ាកសិនគាត់ឲ្យខ្ញុំទៅខាងណាទៅនេះផ្លិចមើលម៉ាកគាត់ហ៎មិនវល់វល់ម៉េចអូយនៅឆ្ងាយមែនទែននេះមកដុំនេះមែននេះឥឡូវខ្ញុំសុំទៅកន្លែងហ្នឹងមកអូខេគេញោមអត់ដឹងថាអឺមួយថ្ងៃអត់មានដឹងអត់បានបិទចម្រៀងទៅក្រោយទៅចុក copy right ក៏ជាប់ចាំចុចចាំលុបវិញវីដេអូមួយនេះបើសិនតែចុក copy right ក៏ខ្ញុំលុបវិញទៅហ្នឹងហើយត្រូវហើយអ៊ឺបោះយកណាបើកមកឆ្ងាញ់ដៃហ្នឹងតើឡាននេះថប់ស្រីហ្នឹងតើអូខេយើងបានដល់កន្លែងលក់ឡានតើបោះស្ដាំឈប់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 ចិត្តកន្លែងក្រាស់សាំងទៀតណានេះនៅមុខនៅខាងមុខអូខេឈប់ឈប់ឈប់អូខេអូខេឥឡូវខ្ញុំមើលខ្ញុំទៅទិញក្រកភ្លើងសិនពេលដែលបានលុយខ្ញុំដឹងបានឡូវឬមិនដឹងឯងឥឡូវខ្ញុំឆែកមើលសិនអីចឹងអូបានតាអូខេយើងបានក្រកភ្លើងហើយគឺយើងបានច្រើនមែនទែនក្រកភ្លើងបាទឥឡូវឡានក៏បានបាត់ហើយបើយើងលក់ឲ្យមិញឥឡូវយើងបានក្រកភ្លើងបាទយើងបាញ់ទៀតអូនសុំបាញ់ទៀតដល់វាអំផ្លាញបាទគឺថាបានក្រកភ្លើងគឺបាញ់រះហ្មងឲ្យតែមានមនុស្សអត់ខ្លាចទេហើយអឺចាប់រោយអត់ខ្លាចទេបើគេបុកបាត់ហើយអូខេនឹងវីដេអូមួយនេះគឺមានតែប៉ុណ្ណឹងហើយបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចចុច like ហើយចុច subscribe នៅក្នុងដែល channel LKH នឹងដាក់រូបដឹងដើម្បីទទួលបានវីដេអូជាខ្ញុំជាបន្តទៀតហើយបើហើយវគ្គក្រោយទៀតខ្ញុំនឹងលេងវីដេអូនេះឲ្យកាន់តែល្អដោយសារតែស្មាននេះហើយយប់មែនទែនគឺម៉ោងឥឡូវខ្ញុំសូមបើកមើលទូរស័ព្ទសិនគឺម៉ោង 11:42 នាទីអញ្ចឹងម៉ោងវារៀងច្រើនដែរអញ្ចឹងអរគុណស្រ័យទៅកាន់ប្រុសទាំងអស់គ្នាផងដល់ឥឡូវនេះខ្ញុំរៀងងុយដែរអញ្ចឹងអរគុណបាទសូម